បន្ទាប់ពីអានសំណេរមួយនេះរបស់លោកហេងគឹមហៀងទើបដឹងថាលោករិយានៅតែជាមនុស្សស្រីសំណាងគូធ្លាប់បរាជ័យលើចំណងអពីពីពីលើកទី1ក៏ដោយគិតមកដល់ពេលនេះ2ឆ្នាំហើយដែលអ្នកលក់អនឡាញសាច់សក់ចៃដោយបណ្ដោជ័យលោករិយាសម្រាប់ចិត្តរៀបអពីពីពីជាលើកទី2ជាមួយគូស្នេហ៍ថ្មីគឺលោកហេងគឹមហៀងហើយបច្ចុប្បន្នអ្នកទាំងពីរក៏ទទួលបានចំណងដៃកូនប្រុសយ៉ាងគួរឲ្យស្រឡាញ់ម្នាក់ជាទ្រព្យកប់ចំណាផងដែរអ្នកនាងឆេងស្រីរតហៅលោកប្រយាទូបីធ្លាប់បរាជ័យលើចំណងអពីពីពីលើកទី1ឈានដល់ការចែកផ្លូវគ្នាក៏ពិតមែនប៉ុន្តែអ្នកលក់អនឡាញរូបនេះក៏ទទួលបានមកវិញនៅសុភមង្គលពិតប្រាកដមួយទៀតពីដៃគូថ្មីព្រោះតាំងពីអ្នកទាំងពីរចាប់ដៃសាងគ្រួសាររួមគ្នារយៈពេល2ឆ្នាំមកនេះគេឃើញថាជីវិតគូរបស់អ្នកនាងលោកប្រយានិងលោកហេងគឹមហៀងមិនធ្លាប់បង្កឲ្យមានភាពចម្រូងចម្រាសនៅលើបណ្ដាញសង្គមឡើយទោះទៅវិញគេមានតែឃើញអ្នកទាំងពីរមានភាពល្អុកល្អឿនជាមួយគ្នាធ្វើឲ្យមហាជនលួចច្រណែនដោយឡែកពេលវេលាកន្លងទៅ2ឆ្នាំស្រាប់តែលោកហេងគឹមហៀងបានបង្ហោះសារមួយជូនទៅកាន់ភរិយាយ៉ាងមានន័យធ្វើឲ្យមហាជនអានហើយសែនរំជួលចិត្តអូច្រណែនអ្នកនាងលោកប្រយាគ្រប់គ្នាថាអ្នកនាងជានារីដែលមានសំណាងមានស្វាមីពូកែយល់ចិត្តមិនប្រកាន់អតីតកាលហើយស្រឡាញ់អ្នកនាងខ្លាំងដោយអត្តន័យនៅក្នុងសំណេររបស់លោកហេងគឹមហៀងបានរៀបរាប់នៅក្នុងថ្ងៃអាពាហ៍ពិពាហ៍2ឆ្នាំថាថ្ងៃទី15ខែ12ឆ្នាំ2021ជាថ្ងៃដែលខ្ញុំរំភើបជាងគេបងអស់ព្រោះជាថ្ងៃដែលខ្ញុំបានចូលរួមការលើកទី1ក្នុងឆាកជីវិតហើយក្នុងមួយជីវិតរបស់ខ្ញុំនេះគឺសូមការតែម្ដងជាមួយប្រពន្ធខ្ញុំនឹងគឺគ្រប់គ្រាន់ហើយ2ឆ្នាំហើយដែលប៉ានៅក្បែរប្រពន្ធហើយសេចក្តីស្រឡាញ់មួយនេះគឺប៉ារសាទុកវាបានយ៉ាងល្អខ្លាំងណាស់មិនដែលរបូតបាត់សូម្បីតែសូន្យក្បៀស 1% ហើយសេចក្តីស្រឡាញ់មួយនេះគឺវាស្ថិតស្ថេរជានិរន្តរ៍គ្មានថ្ងៃកែប្រែឡើយចំណងដៃដែលយើងទទួលបាននោះគឺទ្រព្យកប់ចិន្តាកូនប្រុសស្រីសូមឲ្យក្តីស្រឡាញ់មួយនេះគង់វង្សតរៀងទៅ15/12/2023គេនៅចាំបានថាមុនពេលជួបលោកហេងគឹមហៀងអ្នកនាងលោកប្រយាធ្លាប់បានឆ្លងកាត់ចំណងអាពាហ៍ពិពាហ៍ម្ដងរួចមកហើយក្រោយរួមរស់នៅជាមួយគ្នាទទួលបានចំណងដៃកូនស្រីសះស្អាតម្នាក់អ្នកទាំងពីរក៏បានចែកផ្លូវរស់នៅរៀងខ្លួនវិញត្រោមហេតុផលរួមនៅមិនចោះសម្រុងជាមួយគ្នាក្រោយបែកបាក់ជីវិតលើកទី1បានជាង2ឆ្នាំអ្នកនាងលោកប្រយាក៏បានជួបជាមួយដៃគូថ្មីគឺលោកហេងគឹមហៀងក្រោយតាក់ទងស្នេហាជាមួយគ្នាមិនបានប៉ុន្មានអ្នកទាំងពីរក៏បានចូលរួមការជាមួយគ្នាតាមប្រពៃណីនៅថ្ងៃទី15ខែធ្នូឆ្នាំ2021អ្វីដែលគួរឲ្យសរសើរនោះក្រោយរៀបការគេចាប់អារម្មណ៍ឃើញថាលោកហេងគឹមហៀងពិតជាស្រឡាញ់ភរិយានិងឲ្យតម្លៃចំពោះអ្នកនាងលោកប្រយាដែលជាភរិយាមិនគិតពីអតីតកាលនោះឡើយហើយថែមទាំងស្រឡាញ់កូនស្រីរបស់អ្នកនាងលោកប្រយាប្រៀបបានដូចជាកូនបង្កើតរបស់ខ្លួនថែមទៀតផង។